Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាយរឿង BE របស់មីនចាថ្ងៃនេះដែរមីននឹងធ្វើការសម្រាយរឿងទាសកររបស់អ្នកប្រុសតក EP 10បន្ត OK កុំឲ្យខាត់ពេលវេលាយូរឥឡូវទៅធ្វើការស្ដាប់មីនសម្រាយរឿងទាំងអស់គ្នាចាភាគនេះជាងណារបស់យើងក៏បានសូមអង្វរឲ្យវ៉ាន់ហៃយកខ្លួនចេញពីកន្លែងឋាននរកមួយនេះព្រោះតែគាត់មិនអាចទ្រាំទ្រនឹងប្តីហិង្សារបស់គាត់បាននោះទេអារបៀបប្រើព្រឹកស៊ីល្ងាចរហូតអញ្ចឹងនោះវ៉ាន់ហៃរបស់យើងនេះក៏បានជួយនាំនាយចេញដោយបានរៀបចំសម្លៀកបំពាក់បិទម៉ាស់ពាក់វ៉ែនតាដើម្បីកុំឲ្យគេចាប់បានអីអញ្ចឹងណាពេលដែលគាត់បានចេញបានបន្តិចហើយអង្គរៈនោះក៏បានស្កាត់ភក់គាត់កុំឲ្យចេញទៅព្រោះតែឥឡូវហ្នឹងវាយប់ទៅហើយពេលនោះវ៉ាន់ហៃរបស់យើងគាត់ក៏បានកុហកថាជាងណាហ្នឹងគឺជាអង្គរៈថ្មីដែលត្រូវមកសម្ភារអញ្ចឹងហើយគាត់ត្រូវជូនទៅវិញអីអញ្ចឹងណាហើយក៏បានកុហកថាហួជើហ្នឹងបានហៅអង្គរៈម្នាក់ហ្នឹងឲ្យទៅជួបព្រោះមានការបន្ទាប់ពីអង្គរៈម្នាក់ហ្នឹងបានទៅហើយជាងណារបស់យើងក៏បានអបអរគុណនិងបានលាវ៉ាន់ហៃរបស់យើងបន្ទាប់មកក៏បានចាក់ចេញទៅនៅពេលដែលអង្គរៈម្នាក់នោះបានទៅដល់បន្ទប់របស់ហួជើហើយនាយក៏បានសួរទៅចៅហ្វាយរបស់ខ្លួនតើចៅហ្វាយរបស់ខ្លួនហ្នឹងត្រូវការអីអត់ហួជើរបស់យើងនេះអត់បានចាប់អារម្មណ៍នោះទេក៏បានប្រាប់ថាបើឯងនៅនឹងហើយអញ្ចឹងឯងជួយខ្លំមើលគូឡានថាគេមានជាប់ពាក់ព័ន្ធជាមួយនឹង Underworld ល្អអង្គរៈម្នាក់ហ្នឹងក៏បាន say OK បន្ទាប់ពី say OK អីហើយហ្នឹងអង្គរៈម្នាក់ហ្នឹងក៏បានរមមាត់បានប្រាប់ថាអ្នកប្រុសតូចវិនហៃបានជូនដំណើរអ្នកណាម្នាក់ចេញទៅអំបិលមិញហ្នឹងហើយក៏បានប្រាប់ថាជាអង្គរៈថ្មីហើយចោះគេចាក់ចេញពីបរិវេណហ្នឹងហើយនៅ បានអ្នកប្រុស បានហើយចេញទៅអញ្ចឹងពួយចៅរបស់យើងនេះគិតឆ្ងល់ក្នុងចិត្តគាត់ជួនពេលនោះវិនហៃរបស់យើងក៏បានដើរកាត់នឹងល្មមចាំកាលទៀតហៅគេឲ្យឈប់ហើយសួរគេចង់បកស្រាយអីអត់បងប្រុសខ្ញុំតែឯងបានជួយជាងណានឲ្យចេញទៅមែនទេបងប្រុសខ្ញុំត្រូវតែជួយគេឲ្យចេញទៅមើលទៅគេដូចជាឈឺចាប់ណាស់ពួយចៅរបស់យើងនេះអត់និយាយច្រើននោះទេក៏បានប្រាប់ឲ្យវិនហៃរបស់យើងឡើងទៅសម្រាកទៅហើយក៏មិនភ្លេចផ្ដែផ្ដាំទៅវិនហៃរបស់យើងទេថាឯងត្រូវចាំថាមានតែអំណាចតែប៉ុណ្ណោះដែលអាចនាំយកនូវសេរីភាពដើម្បីធ្វើអ្វីដែលឯងចង់បានឯងត្រូវការការគ្រប់គ្រងដាច់ខាតបាទបងប្រុសខ្ញុំយល់ហើយពេលព្រឹកឡើងអាពេកគូឡានរបស់យើងនេះឡើងឆ្លេឆ្លាស្វែងរកប្រពន្ធរបស់ខ្លួនពេញនឹងតែម្ដងដល់តែទៅសួរទៅក៏ប៉ះអង្គរៈម្នាក់នោះនិយាយពីថាដឹងរឿងនោះដឹងបើមានអង្គរៈចេះដឹងអីអញ្ចឹងណាបានតែក្បាលមកដបងតើបានប្រាប់គូឡានថាជើងណារបស់យើងបានរត់បាត់កាលពីយប់មិញហើយយើងមិនបានប្រាប់ឯងឲ្យមើលគេឲ្យបានល្អទេគឺអ្នកប្រុសតូចវិញបានជួយគាត់ឲ្យរត់ចេញទៅគូឡានក្រោមទៅលឺអញ្ចឹងហើយឡើងឆេះដុំតែម្ដងងាកមកមើលជាងណារបស់យើងវិញគ្នានេះខំរត់គេចពីខ្លាហើយតែចង្រៃអីវាមកជួបនឹងក្រពើទៀតគឺម្ចាំបំណររបស់គាត់នឹងហើយមករត់តាមទាលុយគ្នាទៀតប្រុងនឹងវាធ្វើបាបគ្នាទៅហើយតែអាប៉ែគូឡានបរោះជីសេះខ្មៅរបស់យើងនឹងក៏បានចូលមកជួយតហើយក៏បាននិយាយថាឲ្យគេគឺជារបស់យើងបើហ៊ានទៅប៉ះពាល់គេម្ដងទៀតយើងនឹងបំបាក់ដៃរបស់ឯងឆាប់ចេញទៅភ្លាមបើចង់វាយគ្នាណាមកវាយគ្នាជាមួយនឹងយើងមកយីមីនេះហួចចិត្តជាមួយនឹងអាប៉ែគូឡានខ្លាំងមែនទេនិយាយពីថានិយាយផ្កើនគេនោះគាត់នេះនិយាយអញ្ចឹងដើម្បីឲ្យគេខ្លាចរត់ទៅអីចឹងណាតែមានអាណាអាប៉ែមួយនឹងអត់ដឹងតែគូឡានរបស់យើងជាម៉ាហ្វៀណាបានដាក់ក្បាលរបស់អាប៉ែគូឡានមួយដំបងដួលបានរកតែជាងណារបស់យើងជួយអត់តាន់មានពិតជាកោតអាប៉ែគូឡាននឹងខ្លាំងមែនទេឲ្យវាសមមកមានជាស្អីទេក្រៅពីអួតគេនឹងធ្វើបាបប្រពន្ធរបស់គាត់នឹងចុងក្រោយបានជាងណារបស់យើងជួយយកមកផ្ទះមើលថែវិញនិយាយពីថាជាងណារបស់យើងនេះក៏បានបាក់ចិត្តស្រាប់ទៅលើអាប៉ែគូឡានតែម្ដងលោកដឹងអត់ពេលដែលលោកនៅស្ងៀមអញ្ចឹងលោកពិតជាសង្ហាណាស់សង្ហាជាងពេលដែលលោកជាបិសាចទៅទៀតលោកដឹងអត់គ្មានអ្នកណាព្រមធ្វើអញ្ចឹងដើម្បីខ្ញុំដូចជាលោកអញ្ចឹងនោះទេពេលដែលជាងណារបស់យើងកំពុងតែចូលតួសុកពេលនោះវិនហៃរបស់យើងក៏បានចូលមកដោយគាត់មានជាការព្រួយបារម្ភពីមិត្តភ័ក្តិរបស់គាត់អីអញ្ចឹងណាក៏បានចាប់ទាញអូសដៃមិត្តភ័ក្តិរបស់គាត់ឲ្យចេញទៅតែមានអាណាកូនស្រីរបស់យើងនេះបានលងស្រឡាញ់នៅអំពើល្អរបស់បិសាចទៅហើយអញ្ចឹងហើយក៏បានបដិសេធតែគាត់នឹងអត់រត់ទៀតនោះទេវិនហៃរបស់យើងនេះឡើងឆ្ងល់តែម្ដងបើសិនជាគេភ្ញាក់គេនឹងធ្វើឲ្យឯងឈឺចាប់ជាងមុនជាមិនខានជាងណារបស់យើងនេះបានមើលទៅមុខរបស់ស្វាមីហើយក៏បានតបវិញថាក្នុងមួយជីវិតរបស់ខ្ញុំមិនដែលមានអ្នកណាការពារខ្ញុំដូចថ្ងៃនេះនោះទេតាំងពីគេបានជួយខ្ញុំមកខ្ញុំក៏បានសម្រេចចិត្តទៅហើយថាខ្ញុំនឹងរួមរស់នៅជិតគាត់ចាប់ពីថ្ងៃនេះតទៅវិនហៃរបស់យើងនេះខំទាញដាស់សតិឲ្យមិត្តភ័ក្តិរបស់ខ្លួនភ្ញាក់ដឹងខ្លួនឡើងវាមិនមែនជាស្នេហានោះទេវាគឺជាជំងឺត្រូវការអ្នកការពារនិងភាពកក់ក្ដៅវាមិនអីនោះទេវាគឺជាជំរើសរបស់ខ្ញុំទៅហើយបានអញ្ចឹងបើលោកដូរចិត្តនៅពេលណាប្រាប់ខ្ញុំបានមួយសន្ទុះក្រោយមកគូឡានរបស់យើងក៏ភ្ញាក់ដឹងខ្លួនឡើងជាងណារបស់យើងក៏បានសួរសុខទុក្ខគេយ៉ាងម៉េចហើយគូឡានរបស់យើងនេះដូចជារឿងឈឺក្បាលព្រោះតែបានស៊ីមួយដំបងរបស់គេអញ្ចឹងណាជាងណាអូឈឺក្បាលជាងណារបស់យើងឃើញតែអញ្ចឹងក៏បញ្ញាប់ទៅហៅពេទ្យដើម្បីឲ្យមកមើលគូឡានរបស់យើងនិយាយពីថាតែគេសាហាវតែម្ដង OK ហ្នឹងហើយអ្នកទាំងអស់គ្នាសម្រាប់ភាគនេះគេថាបានមកដល់ទីបញ្ចប់ហើយអរគុណច្រើន bye bye។